ពីភាសារវាងក្រុមប្រទេសមហាអំណាចទាំង 5 បូក 1 និងអ៊ីរ៉ង់បានចូលដល់ដំណាក់ការពិភាក្សាអំពីចំណុចលម្អិតហើយដើម្បីសម្រេចឲ្យបាននូវកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រក្នុងសំណុំរឿងនុយក្លេអ៊ីរ៉ង់មួយសំណុំរឿងដែលប្រចាំលោកបានសង្ស័យតាំងពីឆ្នាំ2001ថាតើអ៊ីរ៉ង់មានមហិច្ឆតាផលិតអាវុធបរមាណុក្រោមរូបភាពអភិវឌ្ឍកម្មវិធីនុយក្លេអ៊ីស៊ីវិលការចរចានុយក្លេអ៊ីរ៉ង់នេះមានលក្ខណៈស្មុគស
ដោយសារតែការប្រឆាំងនឹងការបំផ្លាញរបស់អាមេរិកនៅក្នុងតំបន់ដីគោកដែលមានការប្រឆាំងធ្ងន់ធ្ងរត្រូវដកចេញដើម្បីផ្តល់ដង្ហើមដល់សេដ្ឋកិច្ចជាតិឯចំណែកក្រុមប្រធានាអំណាចវិញទាមទារឲ្យអ៊ីរ៉ង់កម្រិតសមត្ថភាពនុយក្លេអ៊ែរដែលគ្មានសោះលក្ខណៈយោធា ពេលមកដល់ទីក្រុងវៀនភ្លៀងប្រមុខការទូតអ៊ីរ៉ង់បានសន្យាប្រឹងអសមត្ថភាពរហូតដល់ថ្ងៃចុងក្រោយនេះជំនួសប្រជុំពីព្រោះកិច្ចព្រមព្រៀងអាចនឹងកើតជារូបរាងបានប្រសិនបើក្រុមមហាអំណាចជាពិសេសសហរដ្ឋអាមេរិកមិនទៀមទាជ្រុលពេកលោកចនខារីប្រមុខការទូតអាមេរិកក៏ដូចជាប្រមុខការទូតក្រុមប្រទេសមហាអំណាចទាំង5បូក1ផ្សេងទៀតនឹងត្រូវមានវត្តមាននៅក្នុងជំនួបក្រុងវៀនសប្តាហ៍នេះដែរកំពុងតែបន្តស្ថិតនៅក្នុងទីក្រុង
nâng xâm rạch chư mùi Washington, bọn tọa mốc thơ chú bì phía xa chư mùi nâng xâm rạch thiệt kỳ bà răng, nâng Ả Rạp bì xào đít nơi tì krong Paris nơi thang ngay bà hoạt ái, đây ông bì xâm nôm rương lưu kỳ lạ Iran ní, môn nâng cầm nọt thang ngay tới chô ruông bà chung chư mùi nâng đồng nàng Iran nơi bà tích Autriche.